បាទសូមជម្រាបសួរថ្ងៃហ្នឹងខ្ញុំមានសត្វស្លាបមួយប្រភេទដែលមានឈ្មោះថា Turaco សត្វហ្នឹងវាច្រើនវារស់នៅតំបន់ព្រៃភ្នំនិងសើមតំបន់ក្បែរតំបន់ត្រូពិចហើយវាច្រើនគេឃើញវារស់នៅប្រទេសកាមេរូហើយវាជាសត្វដែលជិតផុតពូជហើយសូមមើលការគូរបស់ខ្ញុំទាំងអស់គ្នាសូមកុំភ្លេចចុច like និង subscribe ឲ្យខ្ញុំផងសូមអរគុណ